ម៉ូតូនិងរថយន្តប្រើប្រាស់ធម្មពលពន្លឺព្រះអាទិត្យនិងចរាចរណ៍ពីពេញរាជធានីភ្នំពេញក្រុងព្រះសីហនុនិងសៀមរាបក្នុងពេលឆាប់ៗនេះមិនយូរទេម៉ូតូអេឡិចត្រូនិកម៉ូតូកង់3និងរថយន្តដែលប្រើប្រាស់ដោយធម្មពលពន្លឺព្រះអាទិត្យនឹងត្រូវគេឃើញចរាចរណ៍ពីពេញរាជធានីភ្នំពេញក្រុងព្រះសីហនុនិងសៀមរាបនឹងនៅពេលដ៏ខ្លីខាងមុខនេះនេះគឺជាការរំពឹងទុករបស់លោកចាកបមានមុនអគ្គនាយកក្រុមហ៊ុន Star Age Solar អន្តរជាតិថ្លែងក្នុងពិធីសម្ពោធបើកឲ្យដំណើរការស្នាក់ការតាំងលក់ផលិតផលរបស់ក្រុមហ៊ុន Star Age Cambodia សាខារាជធានីភ្នំពេញកាលពីព្រឹកមិញលោកចាកបមានមុនបានថ្លែងថាក្រុមហ៊ុនបានដំឡើងនិងនាំចូលនូវផលិតផលប្រើប្រាស់ពន្លឺព្រះអាទិត្យជាច្រើនដូចជារថយន្តយានជំនិះសម្រាប់ការងារកសិកម្មម៉ូតូកង់3អំពូលភ្លើងតាមផ្លូវសូឡាសម្រាប់លំនៅឋានម៉ាស៊ីនបូមទឹកដើរដោយពន្លឺព្រះអាទិត្យរថយន្ត Solar Lightweight Flexi សម្រាប់ដំបូលរោងចក្រធំៗនិងក្បឿងប្រក់ដំបូលសូឡាសម្រាប់លំនៅឋានផងដែរដែលឧបករណ៍ទាំងនេះនឹងផ្លាស់ប្ដូរជីវិតរស់នៅរបស់ប្រជាជនកម្ពុជាក្នុងការអភិវឌ្ឍដែលគិតគូរដល់បរិស្ថានព្រមទាំងធ្វើឲ្យប្រទេសកម្ពុជាប្រសើរនិងភាពបៃតងច្រើនជាងមុនជារៀងរហូតថ្លែងនៅក្នុងឱកាសនោះអាដាមហ៊ុនម៉ាណែតដែលជាគណៈអធិបតីក្នុងពិធីសម្ពោធនោះបានមានប្រសាសន៍ថាការចូលខ្លួនមកវិនិយោគរបស់ក្រុមហ៊ុន Star Age នៅកម្ពុជាគឺជាការរួមចំណែកមួយក្នុងការលើកកម្ពស់បរិស្ថានសុខបាលភាពជីវភាពនិងការកាត់បន្ថយភាពក្រីក្រជូនប្រជាជនកម្ពុជាតាមរយៈការបង្កើតការក្នុងការងារក្នុងស្រុកការផ្តល់ឱកាសទទួលចំណេះដឹងជំនាញនិងបទពិសោធន៍ផលិតដល់បុគ្គលិកកម្មករកម្ពុជាជាពិសេសការផ្តល់ឲ្យទីផ្សារកម្ពុជានៅផលិតផលបច្ចេកវិទ្យាទំនើបជាប្រព័ន្ធធម្មជាតិប្រើធម្មពលពន្លឺព្រះអាទិត្យដែលក្រៅពីអាចជួយកាត់បន្ថយការឡើងកម្ដៅផែនដីនិងលើកកម្ពស់បរិស្ថានគឺនឹងផ្ដល់នូវអត្ថប្រយោជន៍យ៉ាងច្រើនដល់អ្នកប្រើប្រាស់ហើយនេះក៏ជាមូលដ្ឋានមួយផ្នែកផងដែរក្នុងការចូលរួមទ្រទ្រង់ដល់ជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាឆ្ពោះទៅរកវឌ្ឍនភាពនិងវិបុលសេដ្ឋកិច្ចជាតិសូមបញ្ជាក់ថាក្រុមហ៊ុន Star A គឺជាក្រុមហ៊ុនផលិតឧបករណ៍ប្រើប្រាស់ធម្មពលពន្លឺព្រះអាទិត្យដែលមានបណ្ដាញទីផ្សារនៅក្នុងបណ្ដាប្រទេសចំនួន10ហើយប្រទេសកម្ពុជាក្រុមហ៊ុនក្រុងនិងពង្រីកស្តង់ដាក់បង្ហាញផលិតផលសូឡានេះទៅកាន់បណ្ដាខេត្តផ្សេងៗទៀតទូទាំងប្រទេសក្នុងពេលឆាប់ៗខាងមុខដើម្បីបំរើសេចក្តីត្រូវការរបស់ប្រជាជនគ្រប់មជ្ឈដ្ឋានចាមែនតើណាយើងថាការដែលធ្វើឲ្យមានភាពបៃតងគឺវាជាការចាំបាច់សំខាន់ណាស់ហើយបៃតងហើយវាធ្វើឲ្យកាត់បន្ថយនឹងការចំណាយរបស់ប្រជាជនតែពេលយើងកាត់បន្ថយការចំណាយយើងមានចំណូលច្រើនណាស់យើងចាយបានតិចណាចាបាទយើងមានសល់ច្រើនបាទតែយើងក៏កាន់តែជឿនលឿនបាទ Star Age បាទគឺតែកាន់តែល្អប្រសើរម៉ូតូក៏រៀងក៏មិនអន់ណាសង្ហាឲ្យក៏លយដែរហើយគឺមិនទាន់ក៏ក្រាន់បើដែរបាទអញ្ចឹងទីគឺទីផ្សារកម្ពុជាគេងាកមកច្រើនណាបាទចា